ចាសសូមគោរពជំរាបសួរចំពោះបងប្អូនបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរឆានែលនេះខ្ញុំសូមលើកយកព័ត៌មានកំសាន្តមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាកំ plaign ដល់ហើយច័ន្ទយីលឃើញកាមេរ៉ាមិនបានទេដឹងតែចូលទៅធ្វើ style តែម្ដងចាសអរិយៈពេលជាច្រើនឆ្នាំមកហើយដែលអ្នកគ្រប់គ្រងសង្កេតឃើញថាច័ន្ទយីលសមាជិកក្រុម EHO ចាសគឺជាមនុស្សដែលស្រឡាញ់ចូលចិត្តការថតរូបប៉ុណ្ណានោះចាសលោកមិនត្រឹមតែចូលចិត្តថតរូបតែម្នាក់ឯងប៉ុណ្ណោះទេជាក់ស្ដែងហើយតែឃើញកាមេរ៉ាដំចាសសំទោសសូមបីតែអ្នកណាម្នាក់កំពុងតែថតរូបក៏ដោយច័ន្ទយីលហាក់បីដូចជារីករាយខ្លាំងណាស់ចាសហើយថែមទាំងដើរទៅក្បែរក្បែររួចធ្វើ style ប្លែកៗជាមួយនឹងស្នាមញញឹមយ៉ាងស្រស់សង្ហាចាសជ្រៀតចូលជាមួយនឹងគេដែរចាសកាយវិការរបស់ច័ន្ទជឿនៅក្នុងរូបធ្វើឲ្យអ្នកគាំទ្រអស់សំណើចហើយកាន់តែចាសហើយកាន់តែចាប់អារម្មណ៍ទៅលើរូបលោកកាន់តែខ្លាំងឡើងដោយសារតែលោកគឺជាមនុស្សពូកែលេងសើចអាចធ្វើឲ្យអ្នកគាំទ្រសើចបានដោយគ្រាន់តែមើលរូបភាពទាំងនោះចាសនេះបងប្អូនរូបភាពខ្លះខ្លះរបស់ច័ន្ទជីលចាសចាសអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា